ព្រះអិនទ្រង់បានយកទឹកកន្ទីមកប្រោះនាងពៅឲ្យរស់ឡើងវិញទើបពៅដឹងខ្លួនព្រះធិនវង្សឈប់ទ្រង់ព្រះកន្សែងសោយសោកលើកត្រកងពៅរចនាឡើងលើព្រះរាជរថដង្ហែចូលព្រះបរមរាជវាំងអមដោយសេនាអាមាត្យយ៉ាងច្រើនកុះកក